បាទបងប្អូនក្របសាប់មកតកន្លះបាទប៉ុងកាញ់មេដែកពីរជាន់បាទនៅមានស្តុកទេអញ្ចឹងបងប្អូនដែលមានតម្រូវការក្របសាប់មកតកន្លះមេដែកពីរជាន់បាទអាចកម្មងបានបាទតម្លៃសមរម្យបាទតើតើមួយប្រភេទក្របសាប់នេះគឺវាតិចសងខាងបងប្អូនបាទតិចសងខាងអញ្ចឹងតើតើមួយកម្លាំងមកបាសវាក៏ខ្លាំងដែរហើយបងប្អូនអាចលេងជាមួយនឹង ampli ZK បាទ ZK MT21 TB21 បងប្អូនលេងវាបានបាទឬក៏ D 100 W D 300ម៉ាស៊ីនធំ D 900អីហ្នឹងគឺលេងបានណាបងប្អូនបាទអញ្ចឹងអត់សូវរើស ampli ទេបាទស៊េរីនេះហើយបាសវាបុកធ្ងន់ល្អបាទស៊េរីមេដែកពីរជាន់នេះគឺបុកធ្ងន់ល្អបាទអញ្ចឹងស្តុកគឺនៅមានបងប្អូនដែលមានតម្រូវការ chat មកហើយតម្លៃពិសេសជូនអេមបងប្អូនអានេះយើងលេងដាក់មុខចេញក្រៅមកគឺស្អាតតែម្ដងសង្ហារៀងវាបាទមេដែកវាពីរជាន់នេះបងប្អូននេះរុនខ្យល់ធំអញ្ចឹងខ្យល់ចេញមកស្អាតហើយអត់វាយយូរងាយក្តៅទេចឹងបងប្អូនមានតម្រូវការគ្រាប់សាប់មកទឹកកន្លះបាទស្អាតស្អាតបាទកំងបានអីវ៉ាន់ថ្មីបញ្ជាក់បងប្អូនថាអីវ៉ាន់ថ្មីមិនមែនជាអីវ៉ាន់មកទឹកទេចឹងអីវ៉ាន់ថ្មីជូនបងប្អូនបាទបងប្អូនមើលចុះបាទ OK ចឹងមានតម្រូវការ chat មកអរគុណ។